អ្នកគាំទ្របញ្ចេញមតិគ្រប់គ្នាក្រោយលោកប៉ែនចំរុងលើកឡើងតាក់ទងជាមួយនឹងចៅលួយទំពាំងជឿជាក់ថាអ្នកលេងបណ្ដាញសង្គមជាច្រើនពិតជាបានដឹងមកហើយថាកាលពីយប់ថ្ងៃទី8មានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយដោយស្ត្រីម្នាក់បានបង្ហោះវីដេអូចាប់បុរសម្នាក់ដែលបានលួយទំពាំងយកមកធ្វើម្ហូបជាមួយនឹងរូបភាពបែបនេះក៏មានការបញ្ចេញមតិវិនិច្ឆ័យជាហូរហែដោយអ្នកខ្លះបានសម្ដែងការអាណិតអាសូរដល់បុរសរូបនេះហើយខ្លះទៀតក៏បានលើកឡើងថាអាចលួចអ្វីផ្សេងទៀតបើអត់ណាស់សុំគេមួយម៉ាត់ទៅកុំលួចតាកតងជាមួយនឹងរឿងនេះលោកប៉ែនចំរុងបានលូកមាត់ថាមិនគ្រប់ត្រចោទេតែក៏មិនគ្រប់ត្រឲ្យមនុស្សកំណាញ់ក្រៅតម្រាពេកដែរអីអើយជ្រុលបន្តិចហើយដើម្បីរសោះដើម្បីកូនអ្វីក៏អាចធ្វើបានលោកពុកអើយអ្នកតស៊ូពេកហើយការលើកឡើងរបស់ពិធីករប្រចាំទូរទស្សន៍ PNN រូបនេះក៏បានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនយល់ស្របដោយម្នាក់ម្នាក់គិតថាមិនគ្រប់ត្រូវការលួចរបស់គេទេតែសំខាន់សូមឲ្យមានការយោគយល់ខ្លះផងប៉ុន្តែយ៉ាងណាក៏មានអ្នកខ្លះលើកឡើងថាលើកទឹកចិត្តចោលចោលខ្លាយទៅជាជនរងគ្រោះអត់យល់ទាំងនេះគ្រាន់តែជាមតិខ្លះៗរបស់អ្នកលេងបណ្ដាញសង្គមចំពោះបុរសម្នាក់ដែលបានលួចទំពាំងនៅក្នុងចំការគេយកមកធ្វើម្ហូបគួរបញ្ជាក់ថាបុរសដែលលួចទំពាំងនោះមានមុខរបរជាជាងសំណង់ហើយក្រោយពីកើតរឿងនេះក៏មានមហាជនមួយចំនួនបានស្វែងរកបុរសម្នាក់នោះដើម្បីឧបត្ថម្ភជាទឹកប្រាក់មួយចំនួនផងដែរដោយឡែកម្ចាស់ចំការឯនោះវិញក៏បានលុបរូបភាពនិងវីដេអូរបស់បុរសលួចទំពាំងនោះក្រោយពីទទួលរងការរិះគន់ពីសំណាក់អ្នកលេងបណ្ដាញសង្គមជាច្រើនរឿងនេះកើតឡើងនៅភូមិបំពេញរាជឃុំលៀងដៃស្រុកអង្គរធំខេត្តសៀមរាបនិងបានព្រមព្រៀងនិងសុំទោសគ្នាបញ្ចប់រឿងនេះផងដែរ